ប្រហែលថ្ងៃមុនគឺ Telegram គាត់ឲ្យ update ថ្មីបាទឲ្យ update ថ្មីអញ្ចឹងTelegram គឺគាត់បាន update ថ្មីហើយវាមានភាពខុសគ្នារវាង Telegram ដែល update ហើយនិង Telegram ដែលមិនទាន់ update បងប្អូនមើលក្នុងរូបភាពនៅក្នុងវីដេអូហ្នឹងទៅខ្ញុំដាក់រូបភាពឲ្យមើលបាទហ្នឹងគឺ Telegram មួយគឺគាត់មិនទាន់ update ហើយ Telegram មួយទៀតគឺគាត់ update ហើយអញ្ចឹងបងប្អូនមើលឃើញវាភាពខុសគ្នាទេបាទហើយចំពោះ Telegram ដែល update ថ្មីហើយបើយើងមិនរៀបចំក៏វាមិនមានរបៀបហ្នឹងដែរបងប្អូនបាទអញ្ចឹងយើងត្រូវរៀបចំចេញជារបៀបហ្នឹងបាទអញ្ចឹងបងប្អូនរៀបចំយ៉ាងម៉េចបាទយើងចូលទៅក្នុង Telegram ទាំងអស់គ្នាមកជំរាបសួរបងប្អូនទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងនាំមកនៅវីដេអូថ្មីមួយទៀតហើយតកតងទៅនឹងការប្រើប្រាស់កម្មវិធីទូរស័ព្ទដៃបាទអញ្ចឹងគឺតកតងទៅនឹងការប្រើប្រាស់ Telegram បាទការប្រើប្រាស់ Telegram នេះបាទអញ្ចឹងវាយ៉ាងម៉េចបាទអញ្ចឹងបងប្អូនឃើញទេការពីប្រហែលថ្ងៃមុនគឺ Telegram គាត់ឲ្យ update ថ្មីបាទឲ្យ update ថ្មីអញ្ចឹងTelegram គឺគាត់បាន update ថ្មីហើយវាមានភាពខុសគ្នារវាង Telegram ដែល update ហើយនិង Telegram ដែលមិនទាន់ update បងប្អូនមើលក្នុងរូបភាពនៅក្នុងវីដេអូហ្នឹងទៅខ្ញុំដាក់រូបភាពឲ្យមើលបាទហ្នឹងគឺ Telegram មួយគឺគាត់មិនទាន់ update ហើយ Telegram មួយទៀតគឺគាត់ update ហើយអញ្ចឹងបងប្អូនមើលឃើញវាភាពខុសគ្នាទេបាទហើយចំពោះ Telegram ដែល update ថ្មីហើយបើយើងមិនរៀបចំក៏វាមិនមានរបៀបហ្នឹងដែរបងប្អូនបាទអញ្ចឹងយើងត្រូវរៀបចំចេញជារបៀបហ្នឹងបាទអញ្ចឹងបងប្អូនរៀបចំយ៉ាងម៉េចបាទយើងចូលទៅក្នុង Telegram ទាំងអស់គ្នាមកដើម្បីរៀបចំTelegram របស់យើងឲ្យវាមានសណ្ដាប់ធ្នាប់ល្អហ្នឹងបាទអាហ្នឹងរបៀបយើងរៀបចំជាទូឯកសារមួយអញ្ចឹងបងប្អូនបាទដូចជាក្នុងកុំព្យូទ័រអញ្ចឹងយើងរៀបចំចេញជា folder របស់វាបាទដើម្បីងាយស្រួលយើងឆែកមើលពិនិត្យមើលឯកសាររបស់យើងរាល់ថ្ងៃបាទអញ្ចឹង Telegram ដូចគ្នាបាទអញ្ចឹងវាបន្ថែមនៅ folder ហ្នឹងសម្រាប់ update ថ្មីបាទអញ្ចឹងចង់ដឹងថាតើយើងរៀបចំយ៉ាងម៉េចបាទយើងចូលទៅទាំងអស់គ្នាមកបងប្អូនបាទហើយក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញពីការរៀបចំនៅលើទូរស័ព្ទដៃវីដេអូក្រោយខ្ញុំនឹងបង្ហាញពីការរៀបចំនៅលើកុំព្យូទ័រម្ដងបាទកុំព្យូទ័រម្ដងបាទអញ្ចឹងថ្ងៃនេះខ្ញុំបង្ហាញពីការរៀបចំ Telegram update ថ្មីនៅលើទូរស័ព្ទដៃបាទអញ្ចឹងចំពោះបងប្អូនដែលមិនទាន់ចុច Subscribe សូមជួយ Subscribe លើ Channel របស់ខ្ញុំបាទផងហើយបើករូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីដែលខ្ញុំ update ក្រោយតទៅទៀតបាទអញ្ចឹងបងប្អូនចូលទៅ Telegram ទាំងអស់គ្នាមកបាទនេះបាទចូល Telegram បាទពេលចូលមកដល់ Telegram បាទនេះគឺជា Telegram ដែលយើងមិនទាន់បានរៀបចំបាទអញ្ចឹងវា update ថ្មីគឺតើតើយើងរៀបចំបងប្អូនបាទតើយើងរៀបចំចេញជា folder ដូចជារូបភាពដែលខ្ញុំបានដាក់បង្ហាញមិញហ្នឹងបាទវាមាន folder របស់វាអញ្ចឹងតើតើយើងចូលរៀបចំវាចេញបែបហ្នឹងបាទអញ្ចឹងដើម្បីរៀបចំបងប្អូនចូលទៅកន្លែង tray 3ខាងលើនេះបាទបងប្អូនចូល tray 3ខាងលើហ្នឹងមកបាទបន្ទាប់ពីចូល tray 3ហើយបងប្អូនចូលកន្លែង setting នេះបាទបងប្អូនចូលកន្លែង setting បាទបន្ទាប់ពីចូលកន្លែង setting ហើយបងប្អូនអូសមកលើមកវាមានកន្លែងមួយគឺកន្លែង folder បាទបងប្អូនចុចកន្លែង folder ហ្នឹងមកបាទបន្ទាប់ពីចូលកន្លែង folder ហើយមកដល់កន្លែងនេះបងប្អូនចុចកន្លែង create new folder បាទ create new folder បងប្អូនចុចកន្លែងហ្នឹងមកបាទបន្ទាប់មកទៀតបងប្អូនត្រូវដាក់ឈ្មោះ folder របស់យើងបាទដាក់ឈ្មោះ folder បាទអញ្ចឹងបងប្អូនដាក់ឈ្មោះអីឈ្មោះទៅបងប្អូនតាមចិត្តបងប្អូនចង់ដាក់ណាបាទឥឡូវខ្ញុំដាក់folder ទី1ហ្នឹងខ្ញុំដាក់ថាpersonal បាទ personal បាទអញ្ចឹង folder ទី1ខ្ញុំដាក់ personal បាទ personal រួចហើយបងប្អូនចូលកន្លែងពាក្យថា add chat បាទបងប្អូន add chat មកបាទ add chat អញ្ចឹងមកដល់កន្លែងនេះបងប្អូនថាចង់ឲ្យ personal ហ្នឹងទាញចេញពីកន្លែងណាចេញពីក្នុងណាមួយបាទ
ខាងលើនេះយើងទាញចេញពី context បាទអានេះទាញចេញពី non context មានន័យថាអ្នកដែលមិនមាននៅក្នុង context របស់យើងបាទនេះយើងទាញចេញពី group បាទហើយនេះទាញចេញពី channel បាទហើយនេះទាញចេញពី bot បាទឬក៏ខាងក្រោមនេះគឺយើងទាញចេញពីឆាតមួយតែម្ដងបាទឈ្មោះក្នុងឆាតមួយតែម្ដងបាទអញ្ចឹងយើងចំពោះខ្ញុំយកកន្លែង context បាទ personal ខ្ញុំយកចេញពី context បាទអញ្ចឹងខ្ញុំចេញពី context មកបាទរួចហើយអាហ្នឹងបងប្អូនជ្រើសរើសបងប្អូនជ្រើសរើសយកចេញពីណាយកទៅបាទអញ្ចឹងខ្ញុំយកចេញពី context បាទរួចហើយខ្ញុំចុច tick ខាងក្រោមនេះបងប្អូនចុច tick ខាងក្រោមហ្នឹងមកបាទចុច tick ខាងក្រោមបាទពេលចុច tick ខាងក្រោមហើយវាជាប់នេះជាប់ context នៅក្នុង personal របស់យើងហើយអញ្ចឹងបងប្អូនចុច save ខាងលើនេះបាទចុច save ខាងលើហ្នឹងមកបាទអញ្ចឹងយើង save បានមួយនេះយើង save បានមួយហើយ folder របស់យើងបាទបងប្អូនបាទអញ្ចឹងយើងចង់បង្កើត folder ផ្សេងទៀតចង់បង្កើត folder ផ្សេងទៀតបងប្អូនចុចកន្លែង create new មកបាទ create new folder ទៀតមកបាទរួចហើយបងប្អូនដាក់ឈ្មោះទៀតមកបាទខ្ញុំដាក់ថា group ខ្ញុំដាក់ group ម្ដងបាទ group បាទអញ្ចឹង group ហើយយើងចុច add chat មួយទៀតមកបាទរួចហើយយកពាក្យថា group បាទយកតែ group នេះបាទយកតែ group បាទរួចហើយបងប្អូនចុច tick ក្រោមទៀតបាទចុច tick ក្រោមនេះទៀតមកបាទរួចហើយបងប្អូនចុច cell ខាងលើទៀតបាទដូចគ្នាបាទអញ្ចឹងយើងបាន group មួយទៀតហើយបាទបន្ទាប់មកទៀតយើងចង់បង្កើត folder ទៀតបងប្អូនចុចកន្លែង create new folder ទៀតមកបាទឬហើយបងប្អូនដាក់ឈ្មោះមកបាទអញ្ចឹងខ្ញុំដាក់ថា contact បាទខ្ញុំដាក់ថា contact តែម្ដង contact បាទខ្ញុំដាក់ថា contact បាទអញ្ចឹងខ្ញុំដាក់ contact រួចហើយខ្ញុំចុចadd chat បាទចុច add chat ទៀតមករួចហើយខ្ញុំយក contact តែម្ដងយក contact បាទយក contact រួចហើយខ្ញុំ tick ក្រោមទៀតបាទ tick ក្រោមទៀតមកបន្ទាប់មកយើងចុច save បាទអញ្ចឹងយើងបាន3ហើយបងប្អូនឃើញបាន3ហើយបាទខ្ញុំចង់បង្កើតអីទៀតបាទខ្ញុំចង់បង្កើតមួយទៀតគឺបាទខ្ញុំដាក់ channel វិញបាទ channel បាទអញ្ចឹងខ្ញុំបង្កើត channel មួយបាទរួចហើយខ្ញុំចុច tick នឹងទៀតadd chat ទៀតមកបាទរួចហើយខ្ញុំយក channel បាទបន្ទាប់មកខ្ញុំចុច tick ក្រោមបន្ទាប់មកចុច save ខាងលើបាទអញ្ចឹងបានមួយទៀតហើយបាទមួយទៀតហើយបាទអញ្ចឹងបង្កើត folder អីទៀតបាទចង់បង្កើត folder មួយទៀតយើងចុច create new folder ទៀតមករួចហើយយើងដាក់ current chat current ខ្ញុំដាក់ current ចឹងណាបាទ current chat បាទ current chat បាទអញ្ចឹង current chat រួចហើយយើង add មកបាទ add chat មកយើងយកណាយើងយក group យកចេញពី group ឬក៏យកចេញពី contact បាទឬក៏យកចេញពី non group អញ្ចឹងខ្ញុំយកចេញពី contact បាទខ្ញុំយកចេញពី contact រួចហើយ tick ក្រោមមក tick ក្រោមចុច save ខាងលើបាទចុច save បាទអញ្ចឹងយើងបាន5ខ្ញុំបង្កើតបាន5 folder បាទអញ្ចឹងយើងទៅមើលទំព័រដើមនៃ Telegram តើវាចេញfolder ទាំង5ហ្នឹងអត់បាទអញ្ចឹងយើងចុចកន្លែងនេះទៅបកទៅក្រោយវិញបាទចុចបកទៅក្រោយវិញមកបាទបន្ទាប់មកយើងចុចទៅមួយទៀតចុចញ៉ាំព្រួយមួយទៀតបាទអញ្ចឹងវាចេញហើយបងប្អូនឃើញនេះបាទនេះវាចេញនៅខាងលើនេះឃើញនេះបងប្អូនឃើញនេះបាទនេះ folder ដែលយើងបានបង្កើតបងប្អូននេះបាទនេះ folder ដែលយើងបានបង្កើតនេះមួយបាទអានេះមួយទៀតនិងអានេះមួយទៀតបាទហើយនៅមានមួយទៀតបាទ
បាទនៅមានមួយទៀតយើងអស់ទៅវានឹងចាញ់ហើយបងប្អូនបាទនេះណានេះទៀតបាទអញ្ចឹងឃើញទេបាទអញ្ចឹងនេះជា folder ដែលយើងបានរៀបចំបាទហើយវាងាយស្រួលយ៉ាងម៉េចឧទាហរណ៍ថាយើងចង់មើល personal អញ្ចឹងយើងចុចកន្លែង personal មកវាចេញឲ្យបាទឃើញទេបងប្អូនឃើញទេហ្នឹងគឺនៅក្នុង group វានេះចេញពី group មកបាទនេះវានៅក្នុង group បាទវាយើងចូលទៅចង់មើលនៅក្នុង contact យើងចូល contact មកបាទអញ្ចឹងនេះវានៅក្នុង contact បាទនេះ channel យើងចុច channel មកបាទនេះគឺ channel បាទអញ្ចឹងបងប្អូនអាចចូលទៅក្នុង channel របស់ខ្ញុំក៏បានដែរនេះបាទបងប្អូនដែលនេះមានខ្ញុំក្នុង channel របស់ខ្ញុំនេះបាទក្នុង channel របស់ខ្ញុំបានដាក់វីដេអូថ្មីចូលតាក់ទងទៅនឹងចំណេះដឹងផ្សេងបាទអញ្ចឹងវាមាននៅក្នុង channel របស់ខ្ញុំដែរបាទអញ្ចឹងមានប៉ុណ្ណឹងបងប្អូនតាក់ទងទៅនឹង Telegram ដែលគាត់ទើបនឹងអាប់ដេតថ្មីបាទទើបនឹងអាប់ដេតថ្មីគឺវាមានភាពងាយស្រួលក្នុងការយើងពិនិត្យមើលឯកសាររបស់យើងជារៀងរាល់ថ្ងៃហើយធ្វើឲ្យ Telegram របស់យើងនឹងវាមានសណ្ដាប់ធ្នាប់ល្អបាទសណ្ដាប់ធ្នាប់ល្អបាទអញ្ចឹងវីដេអូសម្រាប់ថ្ងៃនេះគឺមានតែប៉ុណ្្នឹងបាទហើយជាចុងក្រោយសូមបងប្អូនជួយចុច like បាទបើពេញចិត្តនៅវីដេអូនេះហើយអ្នកដែលមិនទាន់ចុច subscribe សូមជួយចុច subscribe និងបើករូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីជាបន្តទៀតរាល់ដែលខ្ញុំអាប់ដេតថ្មីបាទ